ហ្នឹងហើយឥឡូវទោះបីភ្លៀងឬសូកក្រើងៗក៏ដោយព្រោះចង់ផ្ញើសែលហ្វូនអើយបងប្អូនទាំងអស់គ្នាឥឡូវលើកទី3ឥឡូវភ្លៀងមកមែនទែនតស៊ូតស៊ូមែនទែនចង់បញ្ជាក់បងប្អូនយើងទាំងអស់គ្នារបស់អីក៏ដោយវានៅឧបសគ្គនៅរារាំងយើងប៉ុន្តែយើងកុំចុះចាញ់អូខេយើងកុំចុះចាញ់វាគឺយើងតស៊ូជានិច្ចទោះបីធ្លាក់វ៉ែនតាក៏ដោយទោះបីក្តៅហត់លំបាកយ៉ាងណាក៏ដោយយើងធ្វើឲ្យបានដល់គោលដៅជោគជ័យអ្វីដែលយើងគួរចង់និយាយគឺថាយើងត្រូវតែនិយាយឲ្យបានជោគជ័យដែលស្ដាប់មិនឮវីដេអូទី1វីដេអូទី2ឥឡូវវីដេអូទី3គឺត្រូវតែឮទៅបីភ្លៀងម្ដងបងប្អូនទាំងអស់គ្នាតស៊ូគឺត្រូវអត់ធន់អ្វីអ្វីក៏ដោយបើបងប្អូនយើងចង់ទំលុះនៅឧបសគ្គទាំងអស់គឺត្រូវតែតស៊ូគឺត្រូវមានចិត្តអត់ធន់មែនទែនកុំឲ្យអស់សង្ឃឹមកុំឲ្យចាញ់នៅឧបសគ្គយើងត្រូវតែនៅលើឧបសគ្គយើងកុំឲ្យនៅក្រោមឧបសគ្គបើកាលណានៅក្រោមឧបសគ្គគឺយើងជាមនុស្សបរាជ័យហើយបរាជ័យទាំងអស់គឺនាំឲ្យយើងជោគជ័យគឺរៀនសិក្សារៀនសូត្រដូចខ្ញុំតែងរំលឹកចឹងខំមកអាឌីសុនគឺគាត់ខុសអស់10000ដងហើយជោគជ័យតែម្ដងទេអញ្ចឹងបានយើងហើយខ្ញុំខុសអស់តែ2ដងតាហេតុអីបានខ្ញុំត្រូវអស់សង្ឃឹមមកហើយខ្ញុំត្រូវតែយកជោគជ័យជាលើកទី3ឲ្យបានណាបងប្អូនយើងទាំងអស់គ្នាគឺនិយាយអំពីការអត់ធន់ការតស៊ូគឺអ្វីអ្វីក៏ដោយត្រូវការចិត្តរបស់យើងរឹងមាំបំផុតយើងមានការយល់ម្លោះហើយយើងកុំចុះចាញ់វាគឺថាយើងធ្វើម្ដងហើយអត់កើតយើងត្រូវតែធ្វើម្ដងទៀតម្ដងហើយម្ដងទៀតទាល់តែយើងធ្វើការថ្មីកុំខ្វល់តែរឿងថាពុកមាត់សមៅយ៉ាងម៉េចកុំខ្វល់តែធ្លាក់កកអាវយ៉ាងម៉េចព្រោះអីក្តៅពេកធ្លាក់កកអាវហើយគឺយើងប្រឹងធ្វើកុំខ្លាចថាវីដេអូនឹងរបៀបយ៉ាងម៉េចគឺត្រូវតែធ្វើឲ្យកើតធ្វើឲ្យកើតធ្វើឲ្យរឹងមាំរឹងមាំគឺធ្វើឲ្យបានជានិច្ចធ្វើទាល់តែឮសូរសំឡេងធ្វើទាល់តែបានជោគជ័យដូចជាយើងធ្វើ YouTube ជាដើមអញ្ចឹងអត់មានអីទេមានប្រមាណប៉ុណ្ណឹងក៏បងប្អូនទាំងអស់គ្នាដាប់ហើយមានកម្លាំងចិត្តក៏សូមជួយ Subscribe មួយផងហើយ Click Bell ផងអូខេជូនដល់ Mike Mock កំពុងតែដោះពុកមាត់សមៅពណ៌សស្គូហើយក៏សូមអរគុណច្រើនណាស់ឥឡូវជោគជ័យហើយច្បាស់ជាជោគជ័យលើកទី3ច្បាស់ជាឮសំឡេងមិនខានទេបើមិនឮសំឡេងគឺថាជាយាមលើកទី4ទៀតលើកទី5លើកទី6លើកទី7លើកទី8លើកទី9លើកទី10ហ្នឹងដល់10ដងប៉ុន្តែមិនដល់10ដងទេឥឡូវហ្នឹងភ្លៀងផងផ្គរផងគឺថាវាមានសំឡេងរំខានប៉ុន្តែវាអត់រំខានចិត្តដល់យើងទេគឺយើងតស៊ូតស៊ូលើកទី3ត្រូវតែជោគជ័យឬសូសំឡេងច្បាស់អូខេអូខេស៊ូស៊ូ YouTube ស៊ូស៊ូហ្នឹងហើយអញ្ចឹងរៀបលាទាំងអស់គ្នាសុខសប្បាយណាស៊ូស៊ូហើយកុំភ្លេចជួយ Subscribe មកផង Click Bell ផងហ្នឹងហើយដើម្បីទទួលបាននៅខ្សែវីដេអូរឹងមាំស៊ូស៊ូបន្តទៅទៀតអញ្ចឹងរៀបលាសុខសប្បាយ